តែអ៊ីឈីតាន់ឈ្ងុយឆ្ងាញ់ត្រជាចិត្តខារ៉ាម៉ាំងអ្នកតស៊ូដ៏អស្ចារ្យកំពួនជើងអូនអស់ស្ញាក់ដឹងខ្លួនព្រោះតែនឹងលួនកំពុងតែទេធ្លាប់ប្រាប់អូនហើយកំត្រមួកពេកឆាប់ក្រោយពីដេកទៅចាក់ក្រលេងឲ្យបោះសម្ដងព្រោះលឹងស្រាងស្រាងក៏ឃើញអូននាងកំពុងលើកជើងសក់ឡើងកន្ទើមអូននាងលើកជើងដើម្បីហាត់ប្រាបងចង់ហាត់តែក្បែរស្រស់ភូមិឋានបានទេកុលយានបងរៀនឲ្យជាមួយអូនចង់ឃើញអូនហាត់ល្ងាចមួយថ្ងៃពីរដងសប្បាយកន្លងមួយថ្ងៃពីរដងដើម្បីសុខភាពចា៎ដៃទាំងគ្នាបាទលីហូវេលុយសวัสดิភាពទ្វេដងទំនុកចិត្តទ្វេដង